បាទសូមគោរពជ្រាបសួរបងប្អូនប្រិយមិត្តទាំងអស់ដែលនិយមតាមដានទស្សនារកផ្សាយរបស់ Camcam 108បាទវិលមកជួបគ្នាសាជាថ្មីបងប្អូនណានៅក្នុងវីដេអូនេះនិយាយអំពីលុយស៊ីមួយទៀតហើយបងប្អូនតែ01ទេនៅលើកនេះ01តែផ្សែងបារីដូចគ្នាបាទផ្សែងបារីហើយរៀបចំឲ្យស្អាតឡានគេជិះប្រើប្រាស់ធ្វើការអីរាល់ថ្ងៃបាទរៀបចំដាក់កូចយកអីស្អាតមែនអ្វីដែលពិសេសកាន់តែខ្លាំងមែនទែនគឺផ្លាកលេខនឹងតែម្ដងព្រំពេញ PAN 2ផែទៀតបងប្អូនណា2200បាទលុយមែនទែនហ្មងស្រឡាញ់ផ្លាកលេខនឹងតែម្ដងបាទហើយម្ចាស់គេជិះធ្វើការរាល់ថ្ងៃណាបងប្អូនណាហើយឥឡូវគេដាក់លក់01បាទ half full ប៉ុង1បងប្អូនណាយកទៅជិះតើបងប្អូនធានាថាមិនបញ្ហាទេបាទมันជានេះបងប្អូនมันបារម្ភថាឡានអត់ល្អទេដឹងថាឡានស្អល់ហើយស្អាតសាច់ដែកអីគឺថាមកអេមតម៉ាស៊ីនគឺថាមកអេមតែម្ដងណាបងប្អូនមើលបាទមកឆ្ងាញ់ឡានគេនេះណាយកទៅប្រើប្រាស់ដឹងថាអេមហើយបងប្អូនតំណែងតំណងទៅលេខទូរស័ព្ទណាម្ចាស់ឡាននៅនឹងចំណងជើងហ្នឹងហើយចំពោះតម្លៃវិញគឺទូថ្លៃមែនតែនបាទគឺ14500ណាចចាគ្នាបានខ្លះទៀតបងប្អូនចង់បានតំណងផ្ទាល់ជាមួយនឹងម្ចាស់ឡានលេខទូរស័ព្ទនឹងចំណងជើងស្រាប់ហើយអូខេហ្នឹងហើយឡានស្អាតកុំទុកយូរបងប្អូនប្រយ័ត្នបានតែគេណាបើចង់បានដែរតេតតងភ្លាមតែកុំអាក់ខានអូខេចឹងអរគុណច្រើនជាចុងក្រោយសូមបងប្អូនជួយ like នៅវីដេអូអ្នកមួយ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 មកអ្នកណាមិនតបបាន subscribe ទេ subscribe មួយមួយទៅដើម្បីទទួលបាននៅវីដេអូថ្មីៗទទួលឡានលក់ប្រចាំថ្ងៃអរគុណច្រើនជាពិសេសជួបគ្នាក្នុងវីដេអូក្រោយ